សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ចាត់ទុកការដោះលែងលោកកម្មសខានេះថាមិនមែនជារឿងយុត្តិធម៌អ្វីនោះឡើយពលគឺគ្រាន់តែជាការដោះលែងបណ្ដោះអាសន្នដែលតំណាងអាយកាអាចបង្គាប់ឲ្យនាំខ្លួនគាត់មកកាន់តុលាការនិងចាប់ខ្លួនគាត់វិញភ្លាមនៅពេលណាក៏បាននាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson ថ្លែងថាលោកកម្មសខាមិនគួរត្រូវបានចាប់ខ្លួនតាំងពីដំបូងមកម្ល៉េះព្រោះអ្វីដែលគេហៅថាបដិវត្តពណ៌នោះគឺគ្រាន់តែជាពាក្យដែលគណៈបកកណ្ដាលអំណាចបង្កើតឡើងដើម្បីរំលាយគណៈបកសង្គ្រោះជាតិធ្វើទុកបុកម្នេញអង្គការសង្គមស៊ីវិលនិងដើម្បីទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតคล้ายៗតែប៉ុណ្ណោះលោកបន្តថារបបលោកហ៊ុនសែនបានដឹងច្បាស់ណាស់ហើយថាលោកកម្មសខាមានបញ្ហាសុខភាពហើយបើមានអ្វីកើតឡើងចំពោះមេបកប្រឆាំងរូបនេះនៅក្នុងពន្ធនាគារនោះរបបនេះមុខជានឹងត្រូវប្រឈមទៅនឹងរឿងរ៉ាវជាច្រើនទៀតដូច្នេះហើយទើបបានជាពួកគេយកបញ្ហាសុខភាពជាហេតុផលដោះលែងលោកកម្មសខាឲ្យនៅក្រៅឃុំនេះក៏ប៉ុន្តែសិទ្ធិសេរីភាពរបស់លោកកម្មសខាត្រូវបានរឹតបន្តឹងបាត់ចោតមិនត្រូវបានទម្លាក់ចោលហើយគាត់ត្រូវទៅបង្ហាញមុខគ្រប់ពេលដែលមានការកោះហៅដដែលដូច្នេះនេះមិនមែនជាយុត្តិធម៌នោះឡើយលោក Phil Robertson សង្កត់ធ្ងន់ថាយុត្តិធម៌ពិតប្រាកដគឺមានតែម្យ៉ាងប៉ុណ្ណោះគឺការទម្លាក់ចោលរាល់បទចោទប្រឆាំងលើលោកកម្មសខាដោយគ្មានលក្ខខណ្ឌធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញផ្ដល់សិទ្ធិធ្វើនយោបាយដល់ថ្នាក់ដឹកនាំគណៈបកប្រឆាំងចំនួន118រូបឲ្យបានពេញលេញឡើងវិញចំណែកឯប្រធានអង្គការសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR និងជាសមាជិកសភាម៉ាឡេស៊ីលោក Charles Santiago ក៏បានចេញសេចក្តីថ្លែងការណ៍មួយតាក់ទងទៅនឹងការដោះលែងលោកកម្មសខានេះដែរដោយលោកសង្កត់ធ្ងន់ថាលោកស្វាគមន៍ចំពោះការដោះលែងនេះក៏ប៉ុន្តែវាហួសឆ្ងាយពីអ្វីដែលបានកើតឡើងរួចទៅហើយលោកថាការដោះលែងនេះគឺក្រោយពេលដែលលោកហ៊ុនសែនបានក្តោបក្តាប់សភាហើយគ្រប់គ្រងកម្ពុជាតាមរយៈការបោះឆ្នោតคล้ายៗនិងកំពុងតែធ្វើឲ្យរដ្ឋាភិបាលមិនស្របច្បាប់របស់លោកប្រែក្លាយទៅជាស្របច្បាប់វិញតែប៉ុណ្ណោះលោកបន្តថានេះគឺជាការដឹកនាំតាមបែបឯកបកដែលជាការរំលោភបំពានទៅនឹងរដ្ឋធម្មនុញ្ញរបស់កម្ពុជាលោកបន្ថែមថាសហគមន៍អន្តរជាតិត្រូវតែឃ្លាំមើលរបបផ្ដាច់ការនេះរហូតទាល់តែមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ត្រូវបានគេរៀបចំឡើងវិញការដោះលែងលោកកម្មសខានៅក្រៅឃុំនេះធ្វើឡើងស្របពេលដែលសភាសហភាពអឺរ៉ុបក្រុងបើកកិច្ចប្រជុំបន្ទាន់មួយនៅថ្ងៃទី13ខែកញ្ញាខាងមុខដើម្បីពិភាក្សាអំពីបញ្ហាសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនៃប្រទេសចំនួន3រួមមានកម្ពុជាមីយ៉ាន់ម៉ានិងប្រទេសអ៊ូហ្គាន់ដាកិច្ចពិភាក្សាអំពីកម្ពុជានឹងផ្ដោតជាសំខាន់ទៅលើការចាប់ខ្លួនលោកកម្មសខាដាក់ពន្ធនាគារអស់រយៈពេលជាង1ឆ្នាំមកនេះសហភាពអឺរ៉ុបបានព្រមានដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនដោយដកប្រព័ន្ធអនុគ្រោះផ្នែកពាណិជ្ជកម្មពីកម្ពុជាប្រសិនបើរបបនេះនៅតែរឹងទទឹងមិនព្រមស្ដារលទ្ធិប្រជាធិបតេយ្យដែលខ្លួនបានបំផ្លាញនោះចោលទេស្របពេលដែលសហរដ្ឋអាមេរិកឯណោះវិញក៏បានដាក់ចេញនូវវិធានការផ្អាកទិដ្ឋាការហើយបង្កកទ្រព្យសម្បត្តិមន្ត្រីក្រាក់ៗនៃរបបលោកហ៊ុនសែនមួយចំនួនរួចទៅហើយបើទោះជាយ៉ាងនេះក្តីមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យរបស់គណៈបកកណ្ដាលអំណាចលោកសុកអេសានបានបដិសេធថាការដោះលែងលោកកម្មសខានៅពេលនេះមិនមែនដោយសារសម្ពាធពីអន្តរជាតិនោះទេលោកអះអាងនៅក្នុងបណ្ដាញសង្គម Telegram របស់លោកថាការដោះលែងប្រធានគណៈបកសង្គ្រោះជាតិនេះគឺជាឆន្ទានុសិទ្ធិរបស់តុលាការមិនមានការលូកដៃពីមជ្ឈដ្ឋានខាងក្រៅណាមួយនោះទេលោកអះអាងបន្ថែមទៀតថាការធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញនោះគឺជារឿងដែលមិនអាចទៅរួចឡើយហើយសិទ្ធិធ្វើនយោបាយរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចំនួន118រូបនោះក៏នឹងមិនអាចផ្ដល់ឲ្យបាននៅមុនឆ្នាំ2023នោះដែរលោកសុកអេសានបញ្ជាក់បន្ថែមទៀតថានឹងគ្មានទេការបោះឆ្នោតឡើងវិញព្រោះលោកអះអាងថាអង្គរបានក្លាយទៅជាបាយរួចទៅហើយមិនអាចឲ្យទៅជាអង្គរវិញបានជាដាច់ខាតអតីតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងជាប្រធានសហភាពសហជីពកម្ពុជា CCU លោករងឈុនថ្លែងថាការដោះលែងលោកកម្មសខានេះគឺជាផ្នែកមួយនៃសម្ពាធអន្តរជាតិដែលដាក់លើរបបក្រុងភ្នំពេញក្រោយការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកស្នើឲ្យរបបលោកហ៊ុនសែនស្ដារស្ថានភាពនយោបាយឲ្យមានភាពល្អប្រសើរដូចមុនការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឡើងវិញដោយជាការរៀបចំការបោះឆ្នោតឡើងវិញដោយមានវត្តមានគណៈបកសង្គ្រោះជាតិព្រមទាំងបើកចំហសេរីភាពដល់អង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមសហគមន៍អន្តរជាតិធ្វើការថ្កោលទោសម្ដងហើយម្ដងទៀតអន្តរជាតិក៏ដូចជាសហភាពអឺរ៉ុបសហរដ្ឋអាមេរិកក្តីតែងតែចង់ឲ្យកម្ពុជាយើងនឹងត្រូវធ្វើម៉េចឲ្យស្ថានភាពវិលត្រឡប់ទៅរកស្ថានភាពដើមមុនថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់
ថ្មីត្បិតតែរបបលោកហ៊ុនសែនបានដោះលែងលោកកឹមសុខាចេញពីពន្ធនាគារក៏ពិតមែនក៏ប៉ុន្តែរបបនេះមិនបានផ្ដល់សេរីភាពដល់រូបលោកឡើយដោយបានហាមប្រាមគ្រប់សកម្មភាពនយោបាយនិងកិច្ចជួបប្រជុំគ្រប់បែបយ៉ាងជាពិសេសលោកមិនអាចចាក់ចេញពីតំបន់ដែលលោករស់នៅបានឡើយតុលាការអនុញ្ញាតឲ្យលោកស្ថិតនៅក្នុងលំនៅឋានរបស់លោកនៅសង្កាត់បឹងកក់2ខណ្ឌទួលគោកក៏ប៉ុន្តែហាមមិនឲ្យលោកចាក់ចេញពីដែនដីដែលខណ្ឌដោយផ្លូវលេខ313ផ្លូវ311និងផ្លូវលេខ608បានឡើយនៅក្នុងករណីមានបញ្ហាសុខភាពត្រូវចេញពីព្រំប្រទល់ដែនដីនេះលោកត្រូវរាយការណ៍សុំការអនុញ្ញាតពីចក្រមស៊ើបសួរឬក៏ចក្រមដែលមានសមត្ថកិច្ចម្យ៉ាងវិញទៀតលោកក៏ត្រូវឆ្លើយតបទៅនឹងការកោះហៅពីគ្រប់បុគ្គលដែលចាត់តាំងដោយចក្រមស៊ើបសួរផងដែរលក្ខខណ្ឌទាំងនេះប្រៀបបានទៅនឹងការឃុំខ្លួនលោកកឹមសុខាក្នុងផ្ទះយ៉ាងដូចនេះដែរប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតថ្លែងថាការធ្វើរបៀបនេះមិនខុសអ្វីពីរបបដឹកនាំយោធាផ្ដាច់ការនៅភូមាកាលពីប្រមាណឆ្នាំនោះឡើយដោយមានដឹកនាំបកប្រឆាំងអ្នកស្រីអងសានស៊ូជីត្រូវបានគេឃុំឃាំងនៅក្នុងផ្ទះរបស់ខ្លួនដោយហាមប្រាមសិទ្ធិសេរីភាពគ្រប់បែបយ៉ាងលោកថាការធ្វើរបៀបនេះប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សិទ្ធិរបស់លោកកឹមសុខានិងជាការអនុវត្តផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញនិងច្បាប់អន្តរជាតិទាំងឡាយដែលកម្ពុជាទទួលស្គាល់មិនដែលមានទេលក្ខខណ្ឌនេះអញ្ចឹងយើងមើលទៅសិទ្ធិសេរីភាពរបស់គាត់ហ្នឹងវាតិចមែនទែនគាត់ថាពីមុនគេឃុំខ្លួនគាត់បណ្ដោះអាសន្ននៅក្នុងពន្ធនាគារប្រចាំក្រុងប៉ុន្តែឥឡូវឲ្យនៅក្រៅឃុំបណ្ដោះអាសន្នប៉ុន្តែនៅក្នុងផ្ទះបើទោះជាយ៉ាងនេះក្តីមន្ត្រីសិទ្ធិមនុស្សរូបនេះថ្លែងថាការដោះលែងលោកកឹមសុខានៅក្រៅឃុំក៏ជាការវិវត្តវិជ្ជមានដែរទាក់ទងទៅនឹងបញ្ហានយោបាយលោកជំរុញឲ្យអ្នកដឹកនាំនយោបាយខ្មែរងាកមកជជែកគ្នារកដំណោះស្រាយដោយសន្តិវិធីដោយឈលលើផលប្រយោជន៍ជាតិជាធំជៀសវាងកុំបន្តចំនួននយោបាយបែបនេះតទៅទៀតព្រោះវាមិនបានផ្ដល់ផលប្រយោជន៍អ្វីដល់ជាតិនិងប្រជាពលរដ្ឋខ្មែរនោះឡើយខ្ញុំបាទម៉ូណារ៉េតអាស៊ីសេរីរដ្ឋធានី Washingtonចាលោកអ្នកស្ដាប់ជាទីមេត្រីទោះបីជាលោកកឹមសុខាត្រូវបានដោះលែងចេញពីពន្ធនាគារកាលពីថ្ងៃទី10ខែកញ្ញាក៏ដោយក៏លោកត្រូវបានហាម5គ្រប់សកម្មភាពនយោបាយនិងការជួបប្រជុំគ្រប់បែបយ៉ាងចាលោកកំពុងស្ថិតក្នុងការឃុំខ្លួននៅក្នុងលំនៅឋានរបស់លោកនៅសង្កាត់បឹងកក់2ខណ្ឌទួលគោកហើយនឹងស្ថិតក្រោមការតាមដានរបស់អាជ្ញាធរចាលោកវ៉ាន់សុមេតិកាអំពីបញ្ហានេះប្រជាពលរដ្ឋនិងអ្នកគាំទ្រលោកកឹមសុខាជាច្រើនអ្នកបាននាំគ្នាទៅដល់មុខគេហដ្ឋានរបស់លោកនៅសង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញតាំងពីព្រឹកព្រលឹមដើម្បីទៅអបអរលោកកឹមសុខាដែលទើបត្រូវបានដោះលែងនៅក្រៅឃុំវិញប៉ុន្តែប្រធានគណៈបកសង្គ្រោះជាតិរូបនេះមិនទាន់អាចចេញមកជួបឬថ្លែងសារណាមួយទៅកាន់អ្នកគាំទ្ររបស់លោកបានឡើយដោយសារមិនមានការអនុញ្ញាតពីចៅក្រមស៊ើបសួរមេធាវីការពារក្តីឲ្យលោកកឹមសុខាគឺលោកផែងហេងនិងអ្នកស្រីមេងសុភារីថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មាននៅព្រឹកថ្ងៃទី10កញ្ញាថាចៅក្រមស៊ើបសួរបានដាក់លក្ខខណ្ឌមួយចំនួនដល់លោកកឹមសុខាលក្ខខណ្ឌទាំងនោះមានដូចជាហាមធ្វើសកម្មភាពនយោបាយហាមជួបជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិហាមជួបជាមួយជនបរទេសនិងហាមធ្វើដំណើរចាកឆ្ងាយពីគេហដ្ឋានជាដើមដែលលក្ខខណ្ឌទាំងនេះគឺប្រៀបបានទៅនឹងការឃុំខ្លួនលោកកឹមសុខាក្នុងផ្ទះយ៉ាងដូចនេះដែរតុលាការបានដាក់កាតព្វកិច្ចមួយចំនួនឲ្យគាត់ត្រូវតែអនុវត្តតាមបើមិនជាមិនអនុវត្តតាមទេគឺគេនឹងយកគាត់ទៅពន្ធនាគារវិញអញ្ចឹងណាអញ្ចឹងលក្ខខណ្ឌមួយចំនួននោះដោយលោកមេធាវីផែងហេងបានមានប្រសាសន៍មិនអញ្ចឹងក្នុងនោះហាមជួបជុំថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិហាមជួបជនបរទេសជាពិសេសគឺជនបរទេសដែលពាក់ព័ន្ធក្នុងសំណុំរឿងប៉ុន្តែយើងអត់ទាន់បានដឹងថាតើជនបរទេសពាក់ព័ន្ធក្នុងសំណុំរឿងជានរណាទេចាហើយហាមជួបថ្នាក់ដឹកនាំបើយើងអត់ដឹងថាតើថ្នាក់ដឹកនាំត្រឹមកម្រិតណាដែរហើយមួយទៀតនោះគឺថាហាមជួបប្រជុំនយោបាយអីផ្សេងជាដើមអញ្ចឹងដូចជាថ្ងៃនេះជាដើមគាត់មិនបានចេញមកជួបបងប្អូនគាត់គឺសូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់គ្នាដែលបានមកជួយលើកទឹកចិត្តគាត់នៅទីនេះប៉ុន្តែគាត់អត់ទាន់អាចចេញមកជួបបានដោយសារតែជាប់លក្ខខណ្ឌមួយចំនួនបម្រាមរបស់តុលាការហើយការដើរហើរទៀតសោតហ្នឹងក៏ស្ថិតនៅក្នុងព្រំប្រទល់ដែរដែលកំណត់ដោយចៅក្រមស៊ើបសួរដែរមានន័យថាចៅក្រមបានកំណត់ផែនទីដែលគាត់ត្រូវធ្វើដំណើរគឺតែប្រមាណគីឡូក្នុងតំបន់នេះតែប៉ុណ្ណោះឯងចាព្រំប្រទល់ដូចជានៅផ្លូវ313 311ហើយនិង608អញ្ចឹងគឺគាត់នៅអាចនៅក្នុងប្លុកបរិវេណហ្នឹងទេចាចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញលោកគីរទ្ធីបានចេញដីកាបង្គាប់ឲ្យដោះលែងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខានៅថ្ងៃទី9កញ្ញាលោកកឹមសុខាត្រូវបានគេដឹកចេញពីពន្ធនាគារត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំក្បែរព្រំដែនកម្ពុជាវៀតណាមទៅដល់គេហដ្ឋានរបស់លោកនៅខណ្ឌទួលគោករាជធានីភ្នំពេញដោយស្ងៀមស្ងាត់នៅវេលាទៀបភ្លឺថ្ងៃទី10កញ្ញា
សេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យតុលាការក្រុងភ្នំពេញឲ្យដឹងថាការដោះលែងនេះធ្វើឡើងដោយផ្អែកលើហេតុផលសុខភាពនិងដោយមានការធានាខាងផ្នែកនីតិវិធីច្បាប់ច្បាស់លាស់ថាលោកកឹមសុខានឹងមិនអាចរត់គេចខ្លួនពីនីតិវិធីតុលាការឡើយអ្វីត្បិតតែប្រធានគណៈបកប្រឆាំងរូបនេះត្រូវបានដោះលែងនៅក្រៅឃុំពិតមែនប៉ុន្តែតុលាការបានដាក់លោកឲ្យស្ថិតក្រោមការត្រួតពិនិត្យដោយភ្ជាប់នៅកាតព្វកិច្ចតាមផ្លូវច្បាប់មួយចំនួនអ្នកនាំពាក្យសមាគមអាត6លោកសឹងសានករណាថ្លែងថាការដោះលែងលោកកឹមសុខាជាការវិវត្តវិជ្ជមានសម្រាប់ស្ថានភាពនយោបាយនៅកម្ពុជាក៏ប៉ុន្តែលោកថាសេរីភាពដែលលោកកឹមសុខាទទួលបាននៅពេលនេះជាសេរីភាពមួយដែលតិចតួចបំផុតព្រោះតុលាការបានវាស់ដីឲ្យលោកដើរហើយបានហាម5រាល់សកម្មភាពនយោបាយរបស់លោកទាំងអស់មន្ត្រីសិទ្ធិមនុស្សរូបនេះរិះគន់ថាការធ្វើរបៀបនេះគឺគ្មានខុសអ្វីទៅនឹងរបបផ្ដាច់ការនៅភូមាកាលពីប្រមាណឆ្នាំមុននោះឡើយដែលមេដឹកនាំយោធាបានឃុំខ្លួនមេបកប្រឆាំងអ្នកស្រីអង្សានស៊ូជីក្នុងគេហដ្ឋានរបស់អ្នកស្រីអស់រយៈពេលជាច្រើនឆ្នាំមុននឹងដោះលែងឲ្យមានសេរីភាពពេញលេញវិញបើសិនជាការដោះលែងរបៀបនេះដើម្បីធ្វើឲ្យអន្តរជាតិមានការបន្ធូរបន្ថយទៅលើស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាខ្ញុំយល់ថាការដោះលែងបែបនេះមិនមានន័យអ្វីជាការពិចារណាទៅដល់លក្ខខណ្ឌរបស់អង្គការអន្តរជាតិមួយចំនួនក៏ដូចជាប្រទេសម្ចាស់ជំនួយមួយចំនួនជាពិសេសលក្ខខណ្ឌរបស់សហភាពអឺរ៉ុបដែលបានកំណត់ច្បាស់ណាស់ថាលក្ខខណ្ឌដែលអនុគ្រោះពន្ធនឹងគឺផ្ដោតទៅលើការគោរពសិទ្ធិមនុស្សនិងប្រព័ន្ធដឹកនាំរដ្ឋតាមបែបប្រជាធិបតេយ្យដែលមានការបោះឆ្នោតសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយមានការពួតប្រជែងស្មារតីជាដើមប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានជាប់ពន្ធនាគារអស់រយៈពេលជាង1ឆ្នាំរួចមកហើយមុននឹងត្រូវដោះលែងនៅក្រៅឃុំក្រោមការរដ្ឋបတ်សិទ្ធិសេរីភាពនៅពេលនេះលោកត្រូវបានអាជ្ញាធររបបក្រុងភ្នំពេញសម្រុកចូលចាប់ខ្លួនទាំងមានអភ័យឯកសិទ្ធិសភាដល់ក្នុងផ្ទះរបស់លោកទាំងកណ្ដាលអាត្រៀតកាលពីខែកញ្ញាឆ្នាំ2017កន្លងទៅតាមបញ្ជារបស់លោកហ៊ុនសែនដែលចោទលោកថាក្បត់ជាតិតុលាការបានចោទប្រកាន់លោកពីបទសន្តិទ្ធភាពជាមួយបរទេសដែលមានន័យថាជាអំពើត្រូវរើគ្នាដោយសម្ងាត់ជាមួយរដ្ឋបរទេសឬភ្នាក់ងារបរទេសដើម្បីបង្កើតឲ្យមានអំពើប្រទុសរាយឬឲ្យមានអំពើឈ្លានពានប្រឆាំងនឹងកម្ពុជាដែលជាបទល្មើសឧក្រិដ្ឋអាចប្រឈមនឹងជាប់ពន្ធនាគាររហូតដល់30ឆ្នាំទោះជាយ៉ាងណារបបលោកហ៊ុនសែនបានដោះលែងអ្នកទោសនយោបាយជាបន្តបន្ទាប់ក្រោយពេលរបបនេះរៀបចំការបោះឆ្នោតបែបបង្ក្រប់កិច្ចដោយជោគជ័យកាលពីចុងខែកក្កដាកន្លងទៅដោយបានក្រសោបយកអាសនៈសភាទាំង125អាសនៈមកកាន់កាប់តែម្នាក់ឯងរបបនេះក៏ទើបតែបង្កើតរដ្ឋសភានិងរដ្ឋាភិបាលអាណត្តិថ្មីតាមរបៀបដឹកនាំឯកបកដោយប្រទេសកុម្មុយនីសដែរអ្នកវិភាគនិងអ្នកខ្លំមើលបញ្ហាសង្គមយល់ឃើញស្រដៀងគ្នាថារបបក្រុងភ្នំពេញត្រូវការភាពស្របច្បាប់និងការទទួលស្គាល់ពីអន្តរជាតិទើបរបបនេះដោះលែងអ្នកទោសនយោបាយជាបន្តបន្ទាប់បែបនេះខ្ញុំបាទបានសុមេតអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកមនុស្សជាទូទៅអបអរសាទរនិងសប្បាយចិត្តទៅនឹងការដោះលែងលោកកឹមសុខាតើលោកកឹមសុខាពិតជាបានដោះលែងនៅក្រៅឃុំមែនឬយ៉ាងណាសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណចាលោកអ្នកនាងកញ្ញាជាទីមេត្រីភ្លាមកាលពីលោកកឹមសុខាត្រូវបានតុលាការក្រុងភ្នំពេញសម្រេចឲ្យនៅក្រៅឃុំបណ្ដោះអាសន្នបណ្ដាញសារព័ត៌មានក្នុងស្រុកបានចុះផ្សាយរឿងនេះតាមគេហទំព័រនិងតាមបណ្ដាញសង្គម Facebook ចំណែកឯបណ្ដាញសារព័ត៌មានអន្តរជាតិក៏បានចុះផ្សាយអំពីបញ្ហានេះដែរស្របគ្នានេះប្រជាប្រដ្ឋទូទៅអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ក៏បានចូលរួមបញ្ចេញមតិអ្នកខ្លះថាការដោះលែងនេះគឺជាលទ្ធផលនៃសម្ពាធពីអន្តរជាតិហើយខ្លះទៀតថាចាប់ក៏យប់ដោះលែងក៏យប់ជាដើមសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីបណ្ដាញសារព័ត៌មានអន្តរជាតិធំៗជាច្រើនបានចេញផ្សាយប្រងព្រាតលើគេហទំព័ររបស់ខ្លួនដែលដាក់ចំណងជើងស្រដៀងគ្នាថាលោកកឹមសុខាត្រូវបានដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នក្រោយជាប់ឃុំអស់ជាង1ឆ្នាំក្រោមបទចោទក្បត់ជាតិទីភ្នាក់ងារសារព័ត៌មានអង់គ្លេស Reuters ដាក់ចំណងជើងថាមេដឹកនាំបកប្រឆាំងត្រូវបានដោះលែងតែជំនួសដោយការជាប់ឃុំក្នុងផ្ទះកូនស្រីបង្ការរបស់លោកកឹមសុខាកញ្ញាកឹមមនោវិជ្ជាបានប្រាប់ Reuters ថាឪពុករបស់នាងដែលមានវ័យ65ឆ្នាំមានសុខភាពទ្រុឌទ្រោមត្រូវការពិនិត្យយ៉ាងដិតដល់ពីគ្រូពេទ្យដោយសារជំងឺលើសជាតិស្ករនៅក្នុងសរសៃឈាម
ដោយត្រូវការពេលវេលាយូរដើម្បីវះកាត់ស្មាខាងឆ្វេងរបស់គាត់អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានប្រាប់សារព័ត៌មានអង់គ្លេស Reuters ថាលោកកឹមសុខាត្រូវបានដោះលែងឲ្យនៅក្រៅឃុំហើយត្រូវស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការទីភ្នាក់ងារសារព័ត៌មានអាមេរិកហៅកាត់ថា AP ដាក់ចំណងជើងថាអតីតមេដឹកនាំបកប្រឆាំងត្រូវបានដោះលែងដោយត្រូវរងចាំសវនកម្មរឿងទោសក្បត់ជាតិ AP ផ្សាយថាការសម្ដែងរបស់តុលាការក្រុងភ្នំពេញឲ្យលោកកឹមសុខានៅក្រៅឃុំបណ្ដោះអាសន្នដោយសារបញ្ហាសុខភាពប៉ុន្តែសំណុំរឿងប្រឆាំងរូបលោកនឹងនៅបន្តទៀត AP បានស្រង់សម្ដីរបស់លោកច័ន្ទជេនមេធាវីការពារលោកកឹមសុខាដែលថាតុលាការតម្រូវឲ្យលោកកឹមសុខារស់នៅក្នុងផ្ទះមិនអាចចេញទៅឆ្ងាយបានមិនអាចជួបអតីតថ្នាក់ដឹកនាំឬអ្នកគាំទ្របកប្រឆាំងនឹងជនបរទេសណាម្នាក់ឡើយលើសពីនេះលោកត្រូវសុំការអនុញ្ញាតពីតុលាការចំពោះការទៅរកពេទ្យព្យាបាលមិនថានៅក្នុងឬក្រៅប្រទេសចំណែកគេហទំព័រសារព័ត៌មានដទៃទៀតក៏បានចុះផ្សាយអត្ថបទបន្តពីទីភ្នាក់ងារសារព័ត៌មាន Reuters របស់អង់គ្លេស AP របស់អាមេរិកនិង RFA របស់បារាំងសារព័ត៌មានទាំងនោះមាន Channel News Asia នៅប្រទេសសិង្ហបុរីកាសែតល្បីនៅអាមេរិកនិងអង់គ្លេសដូចជា Wall Street Journal, New York Times, The Guardian និងគេហទំព័រសារព័ត៌មានមួយចំនួនទៀតនៅប្រទេសជប៉ុននិងប្រទេសកូរ៉េក្រៅពីនេះរឿងដោះលែងនៅកឹមសុខាបើដាក់នៅក្នុងផ្ទះវិញនេះក៏មានផ្សាយតាមបណ្ដាញទូរទស្សន៍អន្តរជាតិដូចជា CNN និង Al Jazeera ជាដើមដោយឡែកនៅតាមបណ្ដាញសង្គម Facebook វិញមានអ្នកប្រើប្រាស់ជាច្រើនបានបញ្ចេញមតិនៅក្នុងរឿងនេះដែរដោយភាគច្រើនជាអ្នកដែលរីករាយសាទរនឹងលោកកឹមសុខានិងអ្នកខ្លះទៀតហៅករណីនេះថាជាការឆ្លើយតបនឹងសម្ពាធអន្តរជាតិគណនី Facebook នាវាជីវិតកូនខ្មែរបានសរសេរថាពួកយើងខ្ញុំទទួលដំណឹងថាដោះលែងលោកកឹមសុខាពិតជាមានអារម្មណ៍ត្រេកអរខ្លាំងណាស់ចំពោះគណនីឈ្មោះវងណាគ្រីបានចោទសួរថាតើនេះបណ្ដាលមកពីគំនាបអន្តរជាតិឬដោយសារតែចិត្តបន់របស់បរិះខ្លាំងប្រភពដដែលបន្តថាបើទោះបីជាយ៉ាងណាក្តីទីបំផុតលោកប្រធានកឹមសុខាបានទទួលសេរីភាពវិញហើយក្នុងនាមខ្ញុំរួមជាមួយខ្មែរដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យចូលរួមអបអរសាទរដល់លោកប្រធានផងចំណែកគណនីឈ្មោះថាហៃខេមរារដ្ឋារាំងសីសរសេរថាអឺរ៉ុបកោះប្រជុំសម្រាប់ថ្ងៃទី13ដោះលែងកឹមសុខាថ្ងៃទី10រីឯគណនីឈ្មោះពេជ្រភិរុនរំលឹកថាដោះលែងមិនមែនមានន័យថាដោះដូរជាថ្នូរនឹងការទទួលស្គាល់រដ្ឋាភិបាលអាណត្តិថ្មីខុសច្បាប់នេះពួកយើងនៅតែទាមទារឲ្យមានការបោះឆ្នោតឡើងវិញដែលមានវត្តមានគណៈបកប្រឆាំងដ៏ធំហើយសេរីត្រឹមត្រូវនិងយុត្តិធម៌មិនខុសគ្នានេះដែរគណនី Facebook ឈ្មោះ Sola សរសេរថាបើទោះបីជាមានការដោះលែងលោកកឹមសុខាមែនក៏ដោយក៏កិច្ចការរបស់អាមេរិកនិងសហភាពអឺរ៉ុបត្រូវតែបន្តចំណែកគណនីមួយទៀតឈ្មោះតាំងសសរសេរថាចាប់យប់លែងយប់ចាប់ក្បាលប្រលប់លែងចិត្តភ្លឺមិនខុសគ្នាប៉ុន្មានដែរគណនីមួយទៀតឈ្មោះថា Bill Hartman សរសេរថាចាប់យប់លែងយប់ជាបទល្មើសនៃច្បាប់វិន័យរដ្ឋបាលសាធារណៈផងនិងសុវត្ថិភាពសន្តិសុខរបស់ប្រជាជនផងដែលច្បាប់នេះមានតាំងពីសម័យបរមបុរាណមុនសម័យប្រវត្តិសាស្ត្រទៅទៀតទង្វើនេះគ្មានតម្លាភាពពុំបានផ្ដល់កិត្តិយសដល់ប្រព័ន្ធយុត្តិធម៌សង្គមតតែសោះមិនខុសគ្នានេះចំពោះសារព័ត៌មានរដ្ឋរបស់អង់គ្លេស BBC បានសរសេរថាការបង្ក្រាបមកលើបកប្រឆាំងធ្វើមានការថ្កោលទោសពីសហគមន៍អន្តរជាតិដែលគំរាមដកជំនួយពីកម្ពុជាហើយការចាប់ខ្លួនលោកកឹមសុខាត្រូវបានមើលឃើញជាទូទៅថាគឺជារឿងនយោបាយនេះខ្ញុំសុជីវីអាស៊ីសេរីប្រធានាធិបតី Washington លោកអ្នកនាងជាទីមេត្រីមតិមួយចំនួនលើកឡើងថាកាលដែលព្រះមហាក្សត្រនៃប្រទេសកម្ពុជាបានយាងទៅធ្វើជាព្រះរាជពិធីក្នុងការប្រជុំសភាដំបូងនាពេលថ្មីៗនេះមិនមែនព្រះអង្គធ្វើឡើងតាមព្រះទ័យព្រះអង្គនោះឡើយអ្នកខ្លះទៀតពោលថាព្រះមហាក្សត្រខ្មែរក៏ជាអ្នកទោសនៅក្នុងព្រះបរមរាជវាំងរបស់ព្រះអង្គផ្ទាល់ដែលរាល់ព្រះរាជកម្មភាពរបស់ព្រះអង្គត្រូវបានមនុស្សជំនិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមដានខ្លំមើលនិងត្រួតពិនិត្យយ៉ាងប្រយ័ត្នប្រយែងនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារាត្រីថ្ងៃអង្គារទី11កញ្ញានេះយើងនឹងមានកិច្ចពិភាក្សាជុំវិញស្ថានភាពរបស់ព្រះមហាក្សត្រខ្មែរដោយមានការចូលរួមពីសំណាក់អ្នកវិភាគនិងអ្នកដែលស្និទ្ធនឹងព្រះអង្គសូមអញ្ជើញលោកអ្នកនាងរងចាំចូលរួមនឹងតាមដានស្ដាប់ដោយមេត្រីបាទសូមអរគុណលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington
ប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកប៊ុនពៅអះអាងប្រាប់ចៅក្រមនិងបរិយាអាជ្ញារងសាលាដំបងក្រុងភ្នំពេញថាលោកគ្មានទំនាក់ទំនងជាមួយនឹងលោកកឹមសុខានោះទេលោកត្រូវបានតុលាការកោះហៅឲ្យចូលខ្លួនបំភ្លឺក្នុងនាមជាសាក្សីពាក់ព័ន្ធករណីរបស់លោកកឹមសុខានៅថ្ងៃទី10ខែកញ្ញាម្សិលមិញដែលចំថ្ងៃដែលលោកកឹមសុខាត្រូវបានដោះលែងចាលោកសំច័ន្ទរដ្ឋារាជការព័ត៌មាននេះក្រោយការសាកសួររយៈពេលជាង2ម៉ោងនៅតុលាការក្រុងភ្នំពេញលោកវ៉ុនពៅក៏ដូចជាសាក្សីផ្សេងៗដែរត្រូវបានតុលាការអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញក្រោយពីជាងពីតុលាការអតីតអ្នកជាប់ឃុំនៅពន្ធនាគារតាប៉ាំងប្លុងរូបនេះឲ្យអាស៊ីសេរីដឹងថាលោកត្រូវបានចៅក្រមស៊ើបសួរលោកគិរធីនិងព្រះរាជអាជ្ញារងសួរតាក់ទងទៅនឹងការធ្វើបាតកម្មរបស់លោកកាលពីចុងឆ្នាំ2013និងដើមឆ្នាំ2014កន្លងទៅដែលកាលនោះលោកបានធ្វើបាតកម្មទាមទារដំឡើងប្រាក់ខែគោលសម្រាប់កម្មករលោកថាក្រៅពីសាកសួរចៅក្រមបានចាក់វីដេអូនៃការទាមទារនៅមុខរោងចក្រយ៉ាជីងថែមទៀតផងលោកវ៉ុនពៅឲ្យដឹងទៀតថាសំណួរសំខាន់មួយទៀតដែលព្រះរាជអាជ្ញារងនិងចៅក្រមបានសាកសួរគឺទំនាក់ទំនងរវាងសមាគមរបស់លោកជាមួយនឹងគណៈបក្សសង្គ្រោះជាតិនិងប្រភពថវិការបស់សមាគម2ម៉ោងជាងហើយគេចាក់ឯកសារការយើងសកម្មភាពtrong ឆ្នាំ2013ដល់ឆ្នាំ2014ហ្នឹងហើយនឹងគេសួរសំណួរការប្រតិកម្មមកចាក់យ៉ាជីនដែរហើយសួរហ្នឹងជាចំណុចសំខាន់ណាសំខាន់មួយទៀតគឺសួរម្ចាស់ជំនួយអីចឹងជំនួយបរទេសលោកវ៉ុនពៅបន្តទៀតថាបើទោះបីជាតុលាការព្យាយាមសាកសួរអំពីទំនាក់ទំនងរវាងគណៈបក្សសង្គ្រោះជាតិនិងសមាគមរបស់លោកយ៉ាងណាក្តីក៏លោកនៅតែរក្សាចម្លើយរបស់លោកទៅកាន់តុលាការថាលោកគ្មានទំនាក់ទំនងអ្វីជាមួយគណៈបក្សសង្គ្រោះជាតិនិងលោកកឹមសុខានោះទេលោកបញ្ជាក់បន្ថែមទៀតថាបើទោះបីជាលោកកឹមសុខាធ្លាប់ទៅសួរសុខទុក្ខលោកនៅក្នុងពេលដែលលោកជាប់ពន្ធនាគារនៅតាប៉ាំងប្លុងខេត្តត្បូងឃ្មុំកន្លងទៅក្តីគ្រាន់តែជាទឹកចិត្តរបស់លោកកឹមសុខាតែប៉ុណ្ណោះមានទំនាក់ទំនងទេព្រោះយើងជាអង្គការសង្គមស៊ីវិលគណៈបកផ្សេងគឺយើងអង្គការសង្គមស៊ីវិលផ្សេងមានពាក់ព័ន្ធនេះគ្នាទេអត់អីទេគេទទួលយកចម្លើយយើងទាំងអស់អ្វីដែលយើងឆ្លើយប្រាប់គេអញ្ចឹងណាក៏ក្នុងកំណត់ហេតុគេការសាកសួរបុកម្នេញខ្ញុំយល់ឃើញថាវាជានីតិវិធីរបស់តុលាការហើយខ្ញុំគិតថាវាជាចំណុចមួយដែលខ្ញុំក្នុងស្ថានភាពនេះវាពិបាកនឹងឆ្លើយថាយល់ឃើញថាយ៉ាងម៉េចស្ថានភាពអញ្ចឹងវាជារបៀបផ្លូវចិត្តមួយដែលខ្ញុំវាតើទៅផ្លូវចិត្តវាជារបៀបផ្លូវចិត្តមួយសម្រាប់ខ្ញុំដែរសមាជិកក្រុមនៃវិភាគវ័យក្មេងលោកបងដែតយល់ថាការកោះហៅសាក្សីមួយចំនួនដែលជាសង្គមស៊ីវិលនិងប្រជាពលរដ្ឋមានបញ្ហាដីធ្លីឲ្យទៅបំភ្លឺនៅពេលនេះគឺគ្រាន់តែជាលេសដែលតុលាការចង់ឲ្យគេមើលឃើញថាតុលាការធ្វើការត្រឹមត្រូវតាមនីតិវិធីរបស់ខ្លួនមុននឹងឈានដល់ការដោះលែងលោកកឹមសុខាជាផ្លូវការឲ្យនៅក្រៅឃុំតែស្ថិតក្រោមការត្រួតពិនិត្យដែលបានធ្វើឡើងកាលពីព្រឹកថ្ងៃទី10ខែកញ្ញានៅវិភាគវ័យក្មេងរូបនេះយល់ថាការដោះលែងលោកកឹមសុខាគឺជារឿងដែលរបបនេះត្រូវតែធ្វើពីព្រោះខ្លួនមកគ្រប់គ្រងប្រទេសមួយអាណត្តិទៀតហើយម្យ៉ាងវិញទៀតដើម្បីបញ្ជាទណ្ឌកម្មរបស់សហគមន៍អន្តរជាតិគេថាការដាក់នីតិវិធីឲ្យហៅបុគ្គលនេះដើម្បីមកសាកសួរដល់ចម្លើយបន្ថែមពីព្រោះតែគេអត់មានអីត្រូវចោទទៀតចឹងណាចឹងអានេះហើយគឺជានីតិវិធីតុលាការដើម្បីបន្លំភ្នែកសាធារណជនដើម្បីឲ្យបង្ក្រប់កិច្ចនីតិវិធីរបស់គេដើម្បីធ្វើការដោះទុកទៅលើលោកកឹមសុខាវិញចឹងណាទោះចង់មិនចង់ក៏ត្រូវដោះលែងដែរពីព្រោះថាសម្ពាធអន្តរជាតិក៏ជាផ្នែកមួយទៅលើរឿងនឹងដែរចឹងណាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគិរធីបានជានៃការកោះហៅសាក្សីជាបន្តបន្ទាប់ឲ្យចូលឆ្លើយបំភ្លឺពាក់ព័ន្ធករណីលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិរួមមានប្រធានគណៈបក្សសម្បុកឃ្មុំលោកមុំសំណងដូនិងអតីតបុគ្គលិកមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកឈឹមផលវរុននាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័ក្សសុភាពនាយកមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលោកប៉ាងមុនទៀងអតីតប្រធានក្រុមការងារពិសេសសិលំនៅឋានលោកស៊ីភិរមព្រមទាំងសាក្សីមួយចំនួនទៀតដែលជាមន្ត្រីនិងសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិឲ្យចូលឆ្លើយបំភ្លឺបន្ទាប់ពីលោកវ៉ុនពៅចូលឆ្លើយបំភ្លឺរួចហើយសកម្មជនដីធ្លីរបស់បរិក្រាមអ្នកទៀតគឺអ្នកស្រីសសូននឹងត្រូវចូលខ្លួនទៅបំភ្លឺនៅតុលាការលើករណីលោកកឹមសុខានេះដែរនៅថ្ងៃទី11ខែកញ្ញាឆ្នាំនេះលោកស្រីសសូនបានអះអាងប្រាប់អាស៊ីសេរីថាលោកស្រីគ្មានទំនាក់ទំនងអ្វីជាមួយលោកកឹមសុខាឬគណៈបក្សសង្គ្រោះជាតិនោះទេហើយលោកស្រីក៏នឹងចូលខ្លួនបំភ្លឺតាមការកោះហៅរបស់តុលាការខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington
លោកណានៀងកញ្ញាជាទីមេត្រីមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបានប្រកាសសន្យាថានឹងបន្តបំណងប្រាថ្នារបស់ស្ថាបនិកនៃមូលនិធិមន្ទីរពេទ្យកន្ធបុប្ផាលោកបញ្ចបណ្ឌិត VOD Khmer ក្នុងការជួយសង្គ្រោះកុមារកម្ពុជាតទៅមុខទៀតបើទោះបីជាលោកទទួលមរណភាពក្តីរីឯអ្នកវិភាគយល់ឃើញថានេះគឺជាតួនាទីរបស់រដ្ឋាភិបាលស្រាប់ក្នុងការជួយកុមារនិងប្រជាពលរដ្ឋរបស់ខ្លួនហើយការសន្យានៅពេលនេះហាក់ដូចជាកេងចំណេញនយោបាយសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីស្ងួនអមរាអំពីរឿងនេះលោកហ៊ុនសែនដែលទៅឡើងបន្តកាន់អំណាចទាំងចម្រុងចម្រាស់បានផ្ញើលិខិតមួយច្បាប់ទៅប្រទេសធិបតេយ្យប្រទេសស្វីសដើម្បីចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំបំផុតចំពោះមរណភាពលោកវិជ្ជបណ្ឌិត VOD Khmer ក្នុងលិខិតរំលែកទុក្ខនោះលោកហ៊ុនសែនលើកឡើងថាស្មារតីនិងសមិទ្ធផលដ៏ថ្លៃថ្លារបស់សត្វលោកវិជ្ជបណ្ឌិតនឹងស្ថិតក្នុងបេះដូងជនជាតិខ្មែរជានិច្ចលោកបដិញ្ញាថានឹងបន្តបំណងប្រាថ្នារបស់លោក VOD Khmer ក្នុងការជួយកុមារកម្ពុជានៅក្នុងបណ្ដាឆ្នាំខាងមុខទៀតលោកបន្តថាមរណភាពរបស់លោកវិជ្ជបណ្ឌិតគឺជាការបាត់បង់ជនដ៏មហិមាមួយរូបដែលបដូរផ្ដាច់មិនគិតពីខ្លួនឯងក្នុងការជួយសង្គ្រោះកុមារនិងស្ត្រីកម្ពុជារាប់លាននាក់ចាប់តាំងពីឆ្នាំ1992លោកវិជ្ជបណ្ឌិត VOD Khmer បានទទួលមរណភាពក្នុងជន្មាយុ71ឆ្នាំនៅម៉ោងជាង2ព្រឹកថ្ងៃទី9ខែកញ្ញានៅប្រទេសស្វីសបន្ទាប់ពីបានធ្លាក់ខ្លួនឈឺរយៈពេលជាយូរមកប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់លើកឡើងថាការប្រកាសសន្យាជួយមន្ទីរពេទ្យកន្ធបុប្ផាក្នុងឱកាសដែលប្រជាពលរដ្ឋខ្មែរកំពុងរំជួលចិត្តស្ដាយសំណោះស្ថាបនិកមន្ទីរពេទ្យកន្ធបុប្ផានេះគឺហាក់ដូចជាការតាក់ទាញប្រជាប្រិយភាពនយោបាយមួយកញ្ញាបន្តថាលោកហ៊ុនសែនមិនគួរប្រើពាក្យសន្យាបន្តបំណងប្រាថ្នារបស់លោកវិជ្ជបណ្ឌិត VOD Khmer នោះទេព្រោះវាគឺជាតួនាទីរបស់រដ្ឋាភិបាលស្រេចទៅហើយក្នុងការជួយមន្ទីរពេទ្យកន្ធបុប្ផានិងជួយពង្រឹងវិស័យសុខាភិបាលនៅកម្ពុជាដើម្បីសង្គ្រោះប្រជាពលរដ្ឋរបស់ខ្លួនមិនមែនទៅបំពេញបំណងរបស់លោកចាត់តែប៉ុន្តែនឹងគឺជាអ្វីដែលរដ្ឋាភិបាលត្រូវធ្វើពីព្រោះជីវិតប្រជាពលរដ្ឋខ្មែរជាច្រើនដែលត្រូវការមន្ទីរពេទ្យមួយនឹងតែរដ្ឋាភិបាលគួរតែពន្យល់ឲ្យច្បាស់ថាតើដើម្បីឲ្យមន្ទីរពេទ្យនឹងដែរចុះហើយមន្ទីរពេទ្យនឹងខ្វះអីហើយត្រូវជួយនៅក្នុងការកសាងប្រព័ន្ធនឹងបែបណាដើម្បីឲ្យជំនួយរបស់គាត់ដែលសន្យាទៅកាន់មន្ទីរពេទ្យនឹងមានលក្ខណៈជាសេវារដ្ឋឧទាហរណ៍ថាលុយយើងខ្វះប៉ុណ្ណេះគឺរដ្ឋជាអ្នកផ្ដល់ឲ្យឬក៏ការតបជាប់បណ្ដាញសេវាយ៉ាងម៉េចជាមួយក្រសួងសុខាភិបាលដើម្បីឲ្យសេវាហ្នឹងវានៅតែដើរហើយប្រកបដោយគុណភាពតកតងករណីនេះតំណាងមន្ទីរពេទ្យកន្ធបុប្ផាមួយរូបបានថ្លែងប្រាប់អ្នកសារព័ត៌មានក្នុងឱកាសប្រារព្ធពិធីគោរពវិញ្ញាណក្ខន្ធលោកវិជ្ជបណ្ឌិត VOD Khmer ក្នុងមន្ទីរពេទ្យកន្ធបុប្ផានៅទីក្រុងភ្នំពេញថាមន្ទីរពេទ្យកន្ធបុប្ផានៅតែបន្តដំណើរការទៅមុខជានិច្ចហើយនឹងខិតខំអភិវឌ្ឍឲ្យរីកចម្រើនទាំងបច្ចេកវិទ្យានិងសមត្ថភាពគ្រូពេទ្យការលើកឡើងនេះដោយលោកមើលឃើញថាប្រជាជននិងរដ្ឋាភិបាលប្រទេសស្វីសនៅតែបន្តផ្ដល់ជំនួយដល់មូលនិធិកន្ធបុប្ផាដដែលទោះបីជាលោក VOD Khmer បានទទួលមរណភាពទៅហើយក្តីមូលនិធិកន្ធបុប្ផាស្វីសនៅតែប្រឹងប្រែងជួយយើងហើយយើងខំអភិវឌ្ឍខ្លួនហើយចង់បន្ថែមពីលើនោះនេះគឺ legacy នេះគឺទៅលើអត្តចរិតនិងការតាំងចិត្តរបស់បុគ្គលិកខ្មែរយើងពីព្រោះយើងធ្វើការជាមួយស្ថាប័នយើងដឹងហើយក៏លក្ខបងការងារពេលវេលាចំណេះដឹងដើម្បីជួយចាត់បង្កើតនឹងហើយគឺការតាំងចិត្តនឹងអីដែល legacy ហ្នឹងមានប្រសើរឡើយហើយយើងអភិវឌ្ឍបច្ចេកវិទ្យាថ្មីដើម្បីធ្វើម៉េចឲ្យយើងចូលទៅក្នុងស្តង់ដារទៅតាមការវិវត្តបច្ចេកទេសវិទ្យាសាស្ត្រហ្នឹងពីមួយឆ្នាំពី3ឆ្នាំម្ដងយើងអភិវឌ្ឍទៅចឹងមន្ទីរពេទ្យកន្ធបុប្ផានៅភ្នំពេញនិងនៅខេត្តសៀមរាបឲ្យសាធារណជនចូលគោរពវិញ្ញាណក្ខន្ធរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី15ខែកញ្ញាមន្ទីរពេទ្យកន្ធបុប្ផាក៏ក្រុងនឹងរៀបចំពិធីបុណ្យ7ថ្ងៃដែរដើម្បីឧទ្ទិសកុសលផលបុណ្យជូនស្ថាបនិកមន្ទីរពេទ្យកន្ធបុប្ផាប្រជាពលរដ្ឋខ្មែរអង្គការសង្គមស៊ីវិលនិងមន្ត្រីរាជការបានចូលទៅគោរពវិញ្ញាណក្ខន្ធក្នុងមន្ទីរពេទ្យកន្ធបុប្ផាជាបន្តបន្ទាប់ដើម្បីបង្ហាញពីទឹកចិត្តសោកស្ដាយនិងការគោរពដឹងគុណប្រជាពលរដ្ឋខ្មែរបានប្រសិទ្ធនាមជូនលោកវិជ្ជបណ្ឌិត VOD Khmer ថាជាគ្រូពេទ្យទេវតាជាវីរបុរសបេះដូងមនុស្សធម៌ដែលបានពលីកម្លាំងកាយចិត្តនិងទ្រព្យសម្បត្តិផ្ទាល់ខ្លួនផងព្រមទាំងរិះរោបគ្រប់មធ្យោបាយដើររកជំនួយគ្រប់ទិសទីដើម្បីជួយសង្គ្រោះជីវិតកុមារនិងស្ត្រីកម្ពុជារាប់លាននាក់ជាង25ឆ្នាំមកហើយតាមរយៈមន្ទីរពេទ្យកន្ធបុប្ផានាងខ្ញុំសួនអមរាអាស៊ីសេរី Washington
ចាលោកអ្នកស្ដាប់ទីមេត្រីនៅឯខេត្តរតនគិរីនៅវិញមេឃុំប៉ាតាងស្រុកលំផាត់រងការចោទថាមានចេតនារារាំងមន្ត្រីសមាគមអាត់ហុកមិនអោយបណ្ដោះបណ្ដាលសហគមន៍មូលដ្ឋានបើទោះបីជាពួកគេបានបង្ហាញលិខិតអនុញ្ញាតពីរដ្ឋបាលខេត្តរតនគិរីយ៉ាងណាក្តីការចាប់ប្រកាន់នេះក្រោយដែលមេឃុំប៉ាតាងបានបញ្ជាឲ្យមេភូមិហាម5ប្រជាពលរដ្ឋមិនអោយចូលរួមបណ្ដោះបណ្ដាលជាមួយនឹងសមាគមអាត់ហុកជាដាច់ខាតចាលោកសេចបណ្ឌិតរាជការព័ត៌មាននេះមន្ត្រីឃ្លាំមើលការពារសិទ្ធិមនុស្សនៃសមាគមអាត់ហុកខេត្តរតនគិរីលោកដិនខនីឲ្យដឹងការពីថ្ងៃទី10កញ្ញាថាលោកនឹងដាក់លិខិតទៅរដ្ឋបាលខេត្តរតនគិរីនិងចម្លងជូនក្រសួងមហាផ្ទៃដើម្បីឲ្យមានវិធានការរដ្ឋបាលលើលោកមេឃុំប៉ាតាងលោកកិត្តិចោមករណីមិនអនុវត្តតាមទូរទីបម្រើប្រជាពលរដ្ឋមិនគោរពឋានានុក្រមនិងមិនអនុវត្តតាមបទបញ្ជារបស់ក្រសួងមហាផ្ទៃមន្ត្រីសិទ្ធិមនុស្សរូបនេះថាក្នុងករណីអាជ្ញាធរខេត្តមិនដោះស្រាយទេសមាគមអាត់ហុកនឹងធ្វើលិខិតសុំអន្តរាគមន៍ទៅក្រសួងមហាផ្ទៃដើម្បីឲ្យក្រសួងសម័យដាក់ទណ្ឌកម្មរដ្ឋបាលចំពោះមេឃុំរូបនេះលោកដិនខនីចាត់ទុកការរារាំងមិនឲ្យប្រជាពលរដ្ឋចូលរួមនៅក្នុងវគ្គបណ្ដុះបណ្ដាលសហគមន៍គឺជាការរំលោភសិទ្ធិទទួលបានការអប់រំនិងគំរាមកំហែងដល់សិទ្ធិសេរីភាពប្រជាពលរដ្ឋជាមូលដ្ឋានគាត់នៅតែប្រើអំណាចផ្ដាច់ការចឹងទៀតវានឹងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់ប្រជាពលរដ្ឋធ្ងន់ធ្ងរណាស់ក្នុងការដែលប្រជាពលរដ្ឋគាត់ត្រូវតែទទួលបានសិទ្ធិអប់រំទាំងអស់ហ្នឹងយើងមិនចង់ឃើញមន្ត្រីបែបនេះក្នុងការដឹកនាំភូមិឃុំដែលធ្វើឲ្យប៉ះពាល់ដល់ការអភិវឌ្ឍលោកដិនខនីបន្ថែមថាមន្ត្រីអាតហុកបានព្យាយាមសូមកិច្ចសហការផ្ទាល់ពីលោកមេឃុំប៉ាតាងចំនួន4ដងមកហើយការពិពេលថ្មីនេះប៉ុន្តែមិនដែលឃើញមេឃុំប៉ាតាងមានវត្តមាននៅក្នុងសាលាឃុំនោះទេហើយមន្ត្រីអាតហុកបានទៅជួបផ្ទាល់នៅផ្ទះរបស់លោកមេឃុំទៀតក៏ប៉ុន្តែមេឃុំរូបនោះបានបដិសេធមិនជួបដោយសំងំនៅក្នុងបន្ទប់លោកថាបើទោះបីជាមានការរារាំងក្តីក៏សមាគមអាតហុកនៅតែបើកវគ្គបណ្ដុះបណ្ដាលបានដែលគ្រាន់តែពុំសូវមានប្រជាពលរដ្ឋចូលរួមបានទូលំទូលាយដោយសារតែប្រជាពលរដ្ឋខ្លះភ័យខ្លាចនិងមានប្រជាពលរដ្ឋខ្លះទៀតរងការគំរាមកំហែងពីអាជ្ញាធរមូលដ្ឋានផងខ្ញុំគិតថាប្រជាពលរដ្ឋពិបាកទទួលនៅសេវាកម្មទាំងអស់ហ្នឹងបើសិនជាមានមេឃុំបែបហ្នឹងណាហើយខ្ញុំនៅតែនិយាយដល់ដែរថាបើសិនជារាជរដ្ឋាភិបាលណាមានមន្ត្រីបែបហ្នឹងធ្វើឲ្យប៉ះពាល់ខ្លាំងណាស់ដល់រាជរដ្ឋាភិបាលក៏ដូចជានឹងធ្វើឲ្យប្រជាពលរដ្ឋច្រើនណាស់ដែលគាត់មិនពេញចិត្តតែនៅពេលដែលគាត់មិនពេញចិត្តគាត់មិនមែនទៅសម្ដៅទៅលើមេឃុំទេគាត់សម្ដៅទៅលើរាជរដ្ឋាភិបាលតែម្ដងសមាគមអាតហុកមានគម្រោងចុះពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋានផ្សព្វផ្សាយអំពីច្បាប់សិទ្ធិជនជាតិដើមភាគតិចការចងក្រងសហគមន៍វិវច្ចការសេវាសាធារណៈច្បាប់ភូមិបាលឬសិទ្ធិដីធ្លីនិងអំពីធនធានធម្មជាតិលើពីនេះទៀតលោកថាក្នុងមួយឆ្នាំសហគមន៍របស់លោកត្រូវបណ្ដុះបណ្ដាលចំនួន4ឃុំដោយក្នុងមួយឃុំមាន4ភូមិដើម្បីធ្វើការផ្សព្វផ្សាយក្នុងគោលបំណងឲ្យប្រជាពលរដ្ឋមូលដ្ឋានស្វែងយល់ពីច្បាប់ចេះការពារសិទ្ធិរបស់ខ្លួននិងពង្រឹងសមត្ថភាពមូលដ្ឋានឲ្យចេះតស៊ូមតិជាដើមមេឃុំតាប៉ាងលោកកិត្តិចោមទទួលស្គាល់ថាលោកពិតជាបានរារាំងមន្ត្រីអាតហុកមែនដោយលោកអះអាងថាដោយសារតែមន្ត្រីសមាគមអាតហុកធ្លាប់អុកឡុកប្រជាពលរដ្ឋឲ្យស្អប់អាជ្ញាធរកាលពីអំឡុងឆ្នាំ2005និងឆ្នាំ2007ដែលមានលោកប៉ែនម៉ូណាជាអ្នកដឹកនាំនិងប្តឹងអាជ្ញាធរមូលដ្ឋានរួមទាំងមេប៉ុស្តិ៍នគរបាលទៅតុលាការទៀតផងលោកសង្កត់ធ្ងន់ថាអាជ្ញាធរឃុំនឹងមិនអនុញ្ញាតឲ្យសមាគមអាតហុកបណ្ដុះបណ្ដាលនៅឃុំប៉ាតាងនោះទេបើទោះបីជាមានការអនុញ្ញាតពីថ្នាក់លើយ៉ាងណាក្តីអនុញ្ញាតក៏ដោយព្រោះលេងប៉ាតាងលេងធ្ងន់ច្រើនរឿងពីមុនហ្នឹងឃុំគេផ្សេងអត់ចូលតែប៉ាតាងចេះធ្វើការបានទេចូលរហូតមានចូលឃុំគេផ្សេងណាព្រោះខ្ញុំដឹងណាមកកុំអាតហុកហ្នឹងនៅប៉ាតាងហ្នឹងអុកឡុកកាលពីឆ្នាំ2005 2007ហ្នឹងខ្លាំងពេកខ្ញុំអត់ទទួលទេឥឡូវប៉ានមុនណានៅហ្នឹងមិនធម្មតាណាជំរាបត្រូវប្តឹងអាជ្ញាធរទៀតខ្ញុំឡើងតុលាការរឿងអាតហុកហ្នឹងមិនធម្មតាណាពី3លើកមើលប៉ូលីសអាតការប្រជាជននៅចាំស្គួរតែទៅគណៈកម្មការពិតតែតាំងបណ្ដាញចេះចុះកាលពីថ្ងៃទី3ខែកញ្ញាកន្លងទៅអភិបាលខេត្តរតនគិរីលោកថងសវុននិងអភិបាលស្រុកលំផាត់លោកនូថេបានឯកភាពឲ្យសមាគមអាតហុកបណ្ដុះបណ្ដាលពង្រឹងសិទ្ធិអំណាចសហគមន៍និងទៅធ្វើការទំនាក់ទំនងជាមួយនឹងអាជ្ញាធរមូលដ្ឋានដើម្បីទទួលបានកិច្ចសហការជនជាតិដើមភាគតិចទំពូនរស់នៅភូមិប៉ាតាងឃុំប៉ាតាងលោកស្វិនវេវសង្កេតឃើញថាការយល់ដឹងរបស់ជនជាតិដើមភាគតិចនៅមូលដ្ឋាននៅមានកម្រិតខណៈដែលអាជ្ញាធរឃុំ
តែងតែរារាំងអង្គការសង្គមស៊ីវិលមិនឲ្យចុះបណ្ដុះបណ្ដាលប្រជាសហគមន៍និងហាមប្រជាពលរដ្ឋមិនឲ្យចូលរួមនៅក្នុងវគ្គបណ្ដុះបណ្ដាលនោះលោកថាលោកនិងអ្នកភូមិផ្សេងទៀតក៏ធ្លាប់ត្រូវបានអាជ្ញាធរឃុំគំរាមកំហែងរើសអើងនិងរារាំងនៅពេលដែលចូលរួមវគ្គបណ្ដុះបណ្ដាលពង្រឹងសិទ្ធិអំណាចជាមួយនឹងអង្គការសង្គមស៊ីវិលដោយចោទប្រកាន់ពួកគាត់ថាជាក្រុមគណៈបកប្រឆាំងពួកខ្ញុំមកផ្ទាល់ប្រឈមមុខនឹងការរើសអើងដែរខាងអាជ្ញាធរណាគេថាឲ្យខ្ញុំចូលទៅប្រជុំអង្គការអីហ្នឹងគេតាមគេចេះតែលៀបពណ៌ថានោះមកប្រជុំទីប្រឆាំងនេះទៅគេថាពីពលរដ្ឋឲ្យទៅចូលរួមជាមួយអង្គការគេថាមានប្រឆាំងអាជ្ញាធរដូចជាឃុំអីឲ្យទៅចូលទៅថាយើងចូលឃុំណាហ្នឹងឃុំនោះអ្នកលៀបពណ៌ឲ្យថាយើងអញ្ចឹងហើយមន្ត្រីសមាគមអាត6ខេត្តរតនគិរីបន្ថែមថាការរារាំងនេះពុំមែនកើតមានឡើងតែឃុំប៉តាងនោះទេនៅឃុំខ្លះទៀតនៅក្នុងខេត្តរតនគិរីក៏មានអាជ្ញាធរបញ្ជាឲ្យនគរបាលមករារាំងដែរក៏ប៉ុន្តែមានការឯកភាពឲ្យដំណើរការឡើងវិញនៅគ្រាដែលសមាគមអាត6បានបង្ហាញលិខិតអនុញ្ញាតពីសាលាខេត្តនិងរដ្ឋបាលស្រុកជាដើមខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយនាងខ្ញុំម៉ៅសុធានីសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្តីអំពីអ្នកច្បាប់ថាដីកាសម្រាប់មិនឲ្យលោកកឹមសុខាចេញពីផ្ទះជារឿងខុសនីតិវិធីច្បាប់និងរំលោភសិទ្ធិយុវជនសេពគ្រឿងញៀនកើនឡើងនៅសហគមន៍ជនជាតិដើមភាគតិចក្នុងខេត្តរតនគិរីហើយនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅដីរាយការណ៍ពិស្ដាមនុស្សជាទូទៅបានអបអរសាទរនិងសប្បាយចិត្តទៅនឹងការផ្លាស់កន្លែងឃុំខ្លួនលោកកឹមសុខាពីពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំមកក្នុងផ្ទះរាជធានីភ្នំពេញវិញប៉ុន្តែលោកមិនខុសពីការឃុំខ្លួនក្នុងផ្ទះឡើយដោយមានការតាមឃ្លាំមើលពីអាជ្ញាធររបបក្រុងភ្នំពេញអ្នកច្បាប់លើកឡើងថាលោកកឹមសុខាមិនទាន់មានសេរីភាពនៅឡើយត្បិតតែលោកបានវិលមកនៅក្នុងផ្ទះវិញក្តីបាទលោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះអ្នកច្បាប់លើកឡើងថាការរដ្ឋបတ်សិទ្ធិសេរីភាពលោកកឹមសុខាមិនអនុញ្ញាតឲ្យធ្វើដំណើរចេញពីផ្ទះឬវាស់ដីឲ្យដើរគឺប្រៀបធៀបដូចជាការឃុំខ្លួនបន្តនៅក្នុងផ្ទះគ្រាន់តែផ្លាស់ប្ដូរពីពន្ធនាគារត្រពាំង plong មកនៅក្នុងផ្ទះវិញតែប៉ុណ្ណោះអ្នកជំនាញខាងច្បាប់បណ្ឌិតហៀងរិទ្ធីមានប្រសាសន៍ថាការផ្លាស់ប្ដូរទីកន្លែងឃុំខ្លួនលោកកឹមសុខាពីពន្ធនាគារមកក្នុងផ្ទះវិញនេះគឺធ្វើឲ្យលោកកឹមសុខាបាត់បង់សិទ្ធិសេរីភាពដូចគ្នាផ្ទុយទៅវិញបើសិនជាចៅក្រមដាក់ជនត្រីចោទនៅក្រៅឃុំគឺមានសិទ្ធិធ្វើដំណើរចាកចេញពីផ្ទះទៅណាមកណាគឺគ្រាន់តែត្រូវបង្ហាញខ្លួននៅរៀងរាល់ខែនៅចំពោះមុខសមត្ថកិច្ចតែប៉ុណ្ណោះក៏ប៉ុន្តែសម្រាប់ករណីលោកកឹមសុខានេះវិញគឺជារឿងមិនត្រឹមត្រូវឡើយដែលរដ្ឋបတ်សិទ្ធិសេរីភាពលោកដូចនេះច្បាប់មិនបានចែងថាមិនឲ្យទៅណាឆ្ងាយមិនឲ្យទៅណាជិតមិនថាទេមិនមានចែងទេប៉ុន្តែគាត់ចែងថាជនជាប់ចោទនៅពេលដែលគេដោះលែងនៅក្រៅឃុំជាបណ្ដោះអាសន្នត្រូវធានាទី1មានលំនៅឋានច្បាស់លាស់ទី2មានមុខងារច្បាស់លាស់ទី3គឺថាធានាចូលខ្លួនមកគ្រប់ដំណាក់កាលនីតិវិធីនៅពេលតុលាការត្រូវការចំណែកឯលោកមេធាវីផាញ់ហេងមានប្រសាសន៍ថាលោកកឹមសុខាត្រូវបានតុលាការហាមធ្វើសកម្មភាពនយោបាយហាមជួបជាមួយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិហាមជួបជាមួយជនបរទេសនិងហាមធ្វើដំណើរចាកចេញពីគេហដ្ឋានជាដើមលោកបញ្ជាក់ថាកម្ពុជាគ្មានច្បាប់ឃុំខ្លួនមនុស្សនៅក្នុងផ្ទះទេក៏ប៉ុន្តែការសម្រេចរបស់តុលាការនៅពេលនេះគ្រាន់តែជាជំរើសមួយប្រសើរជាងការឃុំខ្លួននៅក្នុងពន្ធនាគារម៉3ឬពន្ធនាគារត្រពាំង plong តែប៉ុណ្ណោះហាក់ដូចជាគាត់បានត្រឹមមកនៅត្រឹមផ្ទះអញ្ចឹងមិនបានជួបនៅនេះនៅនោះមិនបានដើរហើរទៅសំបីផ្លូវដែលណាត់ហ្នឹងក៏វាចង់ទៅទៅទាវទៅពេលណាក៏វាពិបាក ក្រុមមេធាវីលោកកឹមសុខានឹងដាក់លិខិតទៅសាលាដំបងរាជធានីភ្នំពេញក្នុងពេលឆាប់ៗនេះ
ដើម្បីសុំការបកស្រាយបន្ថែមលើការសម្រេចដោះលែងកូនក្តីរបស់ខ្លួនតែត្រូវរដ្ឋបတ်មិនអនុញ្ញាតឲ្យធ្វើដំណើរចេញពីប្រទេសដដែលនេះអ្នកស្រីមេធាវីមេងសុភារីបញ្ជាក់ថាក្រុមមេធាវីនឹងដាក់លិខិតសុំឲ្យតុលាការពន្យល់លើចំណុចមួយចំនួនបន្ថែមពីសិទ្ធិសេរីភាពកូនក្តីរបស់អ្នកស្រីហើយយើងខ្ញុំនឹងស្នើសុំឲ្យមានការបកស្រាយទាក់ទងទៅនឹងចំណុចការហាមឃាត់មិនឲ្យជួបថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិនេះតើបុគ្គលណាខ្លះដែលហាមឃាត់ដើម្បីងាយស្រួលដល់កូនក្តីយើងខ្ញុំក្នុងការសហការឲ្យបានត្រឹមត្រូវតាមលេខាសម្រាប់របស់តុលាការដីការបស់តុលាការដែលបានចុះហត្ថលេខាដោយចាត់ក្រុមស៊ើបសួរលោកគីរធី បានសម្រេចដោះលែងលោកកឹមសុខានៅក្រៅឃុំបណ្ដោះអាសន្នប៉ុន្តែដីកានេះកំណត់ថាលោកកឹមសុខាមិនត្រូវបានអនុញ្ញាតឲ្យចាកចេញពីតំបន់ដែលស្ថិតនៅជុំវិញផ្ទះរបស់លោកផ្លូវលេខ311ផ្លូវលេខ313និងផ្លូវលេខ608បានឡើយលក្ខខណ្ឌផ្សេងៗនឹងការរដ្ឋបတ်ក៏ត្រូវបានតុលាការយកមកប្រើដែរនេះមិនមែនជាលើកទី1ទេដែលតុលាការបានចាប់ខ្លួនលោកកឹមសុខាកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2005លោកកឹមសុខាត្រូវបានអាជ្ញាធររដ្ឋាភិបាលចាប់យកទៅឃុំខ្លួននៅពន្ធនាគារព្រៃសរដោយចោទពីបទបរិហាកេរនិងជាប្រមាថប្រមុខរដ្ឋាភិបាលតុលាការឃុំខ្លួនលោកចំនួន18ថ្ងៃរីឯនៅចុងខែឧសភាឆ្នាំ2016លោកបានបង្ខំចិត្តបង្ខាំងខ្លួនឯងនៅក្នុងទីស្នាក់ការគណៈបកសង្គ្រោះជាតិដើម្បីសុវត្ថិភាពនិងដើម្បីបង្ហាញពីការតវ៉ាទៅនឹងការធ្វើទុកបុកម្នេញតាមផ្លូវតុលាការពាក់ព័ន្ធនឹងការចោទប្រកាន់ពីបទសច្ចារកម្មដែលអ្នកវិភាគយល់ថាជាការបង្កើតឡើងដើម្បីធ្វើបាបលោកផ្នែកនយោបាយនៅពេលនោះតុលាការរបស់លោកហ៊ុនសែនបានកាត់ទោសលោកកំបាំងមុខផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារ5ខែនិងពិន័យជាប្រាក់80,000រៀលពីបទមិនព្រមបង្ហាញខ្លួននៅតុលាការការផ្ដន្ទាទោសនេះគឺធ្វើឡើងទាំងលោកនៅមានអភ័យឯកសិទ្ធិសភាក្រោយមកលោកត្រូវបានលោកហ៊ុនសែនស្នើទៅព្រះមហាក្សត្រលើកលែងទោសនិងទទួលបានតំណែងជាប្រធានក្រុមភក្តិនៅក្នុងសភាជំនួសលោកសំរងស៊ីទោះបីជាយ៉ាងនេះក្តីទូនាទីនេះមិនបានថិតថេរយូរអង្វែងទេដោយរបបលោកហ៊ុនសែនបានដកហូតវិញនៅថ្ងៃទី31ខែមករាឆ្នាំ2017តាមសំណើរបស់លោកហ៊ុនសែនដដែលនៅគ្រាដែលគេមើលឃើញថាលោកហ៊ុនសែនចង់បំបែកបំបាក់លោកកឹមសុខាចេញពីលោកសំរងស៊ីមិនបានសម្រេចនោះដោយស្ថានភាពនយោបាយប្រែប្រួលនៅដើមខែកញ្ញាឆ្នាំ2017លោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនម្ដងទៀតក្រោមបទចោទប្រកាន់ពីបទក្បត់ជាតិដោយសារតែការថ្លែងសារជាសាធារណៈរបស់លោកនៅប្រទេសកូរ៉េកាលពីឆ្នាំ2014អំពីការតស៊ូដើម្បីឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានតាមបែបប្រជាធិបតេយ្យនៅកម្ពុជាហើយលោកត្រូវបានតុលាការរបស់លោកហ៊ុនសែនឃុំខ្លួនរហូតដល់ដោះលែងចេញពីពន្ធនាគារត្រពាំង plong ឲ្យមកបន្តឃុំខ្លួននៅក្នុងផ្ទះវិញកាលពី